ឥឡូវយើងបន្តទៅចាប់អារម្មណ៍ពាក់ព័ន្ធទៅនឹងការចូលរួមលើកម្ពស់វិស័យអប់រំនៅក្នុងប្រទេសកម្ពុជារបស់យើងវិញជាពិសេសការចូលរួមជួយសម្រាប់សិស្សនិស្សិត ចា